វិស័យអប់រំជាវិស័យស្នូលមានការអប់រំទៅមានការអភិវឌ្ឍទាំងជាតិក៏ដោយទាំងពុទ្ធសាសនាក៏ដោយបើអត់មានការអប់រំទេកុំសង្ឃឹមការរីកចម្រើននោះប្រទេសជាតិមួយគេអាចផ្ដួលបានមិនបាច់ផ្ដួលអីមុនគេផ្ដួលតែវិស័យអប់រំមួយនឹងទៅបានហើយឲ្យសិស្សឲ្យយុវជនកុំខ្វល់រឿងរៀនខ្វល់តែរឿងលបែងអបាយមុខរឿងស្រារឿងស្រីលបែងបាបប្រមិតគ្រឿងញៀនឲ្យពេញតែប្រទេសទៅអត់យូរទេទៅអាលាយឯងហ្មងបាច់គេហៅថាដួលមិនបាច់ច្រើនហ្នឹងហើយដួលឯងហ្នឹងហើយចឹងបានរឿងនេះបើយើងមានជាតិនិយមមានសាសនានិយមមានការគិតគូរដល់ស្រុកទេសយើងត្រូវតែប្រឹងប្រែងបរឹងខ្លួនឯងជាពិសេសគឺទំពាំងស្នងឫស្សីចាស់ចាស់នេះទំពាំងមិនមែនទំពាំងគឺឫស្សីចាស់អមទំពាំងថ្មីក្រមសីលធម៌របស់យុវជនហ្នឹងហើយដែលបាននឹងកំពុងធ្លាក់ចុះហ្នឹងយ៉ាងកំហុកយ៉ាងដំណំហ្នឹងហើយគឺយើងឃើញថាមានបញ្ហាច្រើននៅក្នុងសង្គមរបស់យើងតកតួងនឹងសិលធម៌សុជីវធម៌ការរស់នៅដែលអបាយមុខហ្នឹងគឺថាមានការប្រព្រឹត្តពេះពេញហ្នឹងហើយសំបីទីសាធារណៈហ្នឹងក៏គ្មានហេរិអតបៈអីដែរត្រូវផឹកស៊ីត្រូវប្រព្រឹត្តអំពើអនាចារផ្ដេសផ្ដាស់ផ្សេងផ្សេងអីកើតមានគ្រប់កន្លែងឃើញថាបានព្រះសង្ឃពុទ្ធសាសនានឹងជួយអប់រំតាមសាលារៀនផងតាមរោងបុណ្យផងហើយតាមកម្មវិធីនានាផងរួមចំណែកជាមួយរាជរដ្ឋាភិបាលធ្វើយ៉ាងម៉េចឲ្យសង្គមរបស់យើងនឹងមានការល្អប្រសើរឡើងវិញហ្នឹងហើយអញ្ចឹងសូមចូលរួមខ្លីទេមិនច្រើនទេក្នុងពុទ្ធសាសនាយើងនេះការបួសនេះមាន6ប្រការអញ្ចឹងឲ្យកូនកូនកុលបុត្រកុលធីតាដែលត្រៀមបួសនេះដឹងថាការបួស6ប្រការហ្នឹងតើមានល្អប្រមាណហើយមិនល្អនោះប្រមាណហើយចាំណាចាំផងទី1បួសទី1ហ្នឹងបាលីហៅថាឧបកិលេកាឧបកិលេកាហ្នឹងប្រែជាខ្មែរមកថាបួសលេងណែគុំថាតែកូនអ្នកស្រុកមិនទាន់ចេញចាកផ្ទះបួសជាបព្វជិតអីលេងឈូសលេងឃ្លីលេងស្អីស្អីក៏ប៉ុន្តែមកបួសហើយហ្នឹងក៏នៅមានលេងចឹងដែរអូលេងដាច់យប់ក៏មានដែរលេងឈូសតំណប់ជើងនៅប្រឆាដុតខ្មោចអីស្ងាត់ស្ងាត់ទៅឃើញកូននេនលេងឈូសហ្នឹងហើយអាហ្នឹងរឿងពិតហ្នឹងហើយអញ្ចឹងកុំថាបួសហើយតាថ្នាក់ដឹកនាំមិនបានអប់រំអីឲ្យបានស្រួលបួលហ្នឹងលើសក្មេងអ្នកស្រុកទៀតគិតតែពីលេងហើយមានស្រះទឹកមានអីផងលោតទឹកវាស់ល្ងាចអាត្មាភៀមកាលនៅកូននេនតូចតូចហ្នឹងក៏ចូលចិត្តលោតទឹកដែរហ្នឹងដឹងខ្លួនឯងព្រោះច្បាស់បួសតាំងពីតូចអាយុ13ឆ្នាំហ្នឹងហើយអញ្ចឹងដល់ទៅមានការអប់រំមានការណែនាំយកបតិទុកដាក់ណាស់ពីគ្រូចៅតកាហ្នឹងបានកូននេនហ្នឹងតម្រង់ទិសឲ្យបានត្រង់ទៅបានបើមិនចឹងទេលេងរហូតមានបានរៀនទេហ្នឹងល្អទេបួសលេងចឹងល្អទេកូនកូនល្អណាស់មិនឆ្លើយមកកូនខាងប្រុសប្រុសនេះល្អណាស់បួសលេងល្អណាស់អត់ទេទី2ឧបទូសិកាណាឧបទូសិកានេះប្រែមកថាបួសបន្ទុះសាសនាហ្នឹងហើយបួសបន្ទុះបង្កអធិកបញ្ហាហ្នឹងហើយចំនួនប្រកែកប្រណាំងប្រជែងយកឈ្នះយកចាញ់ធ្វើម៉េចឲ្យតែបានឆ្លោះហ្នឹងហើយតម្លើងមានអ្នកទិដ្ឋិតណ្ហាអីសពគ្រប់រស់នៅនឹងមិនចុះសម្រុងនឹងគេឯងមិនមានសិលមិនគោរពតាមច្បាប់វត្តតាមច្បាប់ពុទ្ធអីហ្នឹងទៅជាបន្ទុះនឹងពុទ្ធសាសនាអានឹងហៅថាឧបទុសិកាបួសបន្ទុះពុទ្ធសាសនា ល្អទេកូនបួសបន្ទោសពុទ្ធសាសនាល្អណានឹងនឹងគេហៅថាស៊ីបាយបោកឆ្នាំងខ្មាំងនឹងសាសនានឹងមានការទទួលអាហារបិណ្ឌបាតពីអ្នកស្រុកដែលគេឧទ្ទិសចំពោះអ្នកមានសទ្ធាបែរជាយើងមិនបានគោរពប្រតិបត្តិតាមធម៌តាមវិន័យហើយបែរជាបន្ទោសទាស់ជាមួយនឹងធម៌វិន័យចំពោះជាមួយនឹងពុទ្ធសាសនាហ្នឹងអត់ល្អទេទី2ទី3ឧបមុយហិកាឧបមុយហិកាបួសល្ងងខ្លៅបួសឲ្យអត់រៀនអត់សូត្រទេហ្នឹងហើយបើរៀនបាលីក៏បាលីដាក់ត្រឡប់មកវិញថាម៉េចបាលីដាក់កូនបាលីដាក់អីគេបាលីដាក់ប្រឡាក់ដីហើយបលុះអត់រៀនអត់សូត្រទេល្ងងខ្លៅហ្នឹងហើយនឹងគេបួសគេរៀនគេសូត្រគេចេះដឹងធម្មវិន័យធម្មធម្មោយ៉ាងណាបាលីបកូយ៉ាងម៉េចគេចេះទាំងអស់ឯងនិយាយធម្មៈធៈលមកនិយាយបាលីស្កកលីសបកបាវទៅវិញមានអីធ្វើបើអត់ចេះអត់ច្បាស់លាស់ប្រកបវិជាហើយសពថ្ងៃទីផ្សារភាសាបាលីកំពុងតែត្រូវការអ្នកចេះដឹងហើយត្រូវប៉ាន់ណាញាតិញោមរហូតវត្តខ្លះប្រកាសស្វែងរកគ្រូភាសាបាលីនឹងឲ្យតម្លៃខ្ពស់ជាង1លានណា1លានកន្លះអីណាហើយវត្តអាត្មាហ្នឹងគ្រូបាលីមួយខែ1លានគ្រូបាលីរហូតដល់3អង្គអ្នកនោះហ្នឹងហើយត្រូវប៉ាន់ណាចេះបាលីអញ្ចឹងបួសហើយមានឱកាសរៀនហើយនឹងឥឡូវនឹងទៅមុខទៀតកាន់តែថ្លៃណាមានតម្លៃហើយយើងគុំគិតថាអូបាលីអត់ទីផ្សារបាលីអត់បានការបាលីដាក់ប្រឡាក់ដីអត់ទេយើងត្រូវតែប្រឹងប្រែងរៀនឲ្យពូកែឲ្យខ្លាំងទៅឥឡូវហ្នឹងខាងគណៈសង្ឃនាយកនៃគណៈមហានិកាយនឹងបាននឹងកំពុងជជែករឿងការរៀបចំក្រុមជំនុំបត្រៃបិដកឡើងវិញហើយការរៀបចំហ្នឹងក៏ត្រូវការសមាសភាពហើយសមាសភាពដែលចូលក្នុងក្រុមជំនុំបត្រៃបិដកហ្នឹងទាល់តែស្ទាត់ជំនាញឯកទេសលើកិច្ចការភាសាបាលីនឹងឯងហើយអាចមិនស្រួលរត់គេឲ្យប្រាក់ខែទៀតហ្នឹងហើយអញ្ចឹងគឺមិនមែនអត់ប្រយោជន៍ទេការសិក្សារៀនសូត្របំបត្តិភាពល្ងងខ្លៅរបស់ខ្លួនហើយបានជាប្រយោជន៍ដល់គេឯងទៀតបានជាប្រយោជន៍ដល់ជាតិដល់សាសនាទៀតតើអស្ចារ្យបណ្ណាជីវិតកើតមកមានន័យបណ្ណាយើងមើលមើលអញ្ចឹងទី3នេះឧបមុយហិកាបួសល្ងងខ្លៅហ្នឹងល្អណាស់កូនបួសល្ងងខ្លៅល្អណាស់ល្អអត់អញ្ចឹងត្រូវធ្វើម៉េចត្រូវតែខំរៀនជីវិតអ្នករៀនមិនសាបសូន្យទេមានពន្លឺមានរស្មីអ្នករៀនដូចមានពន្លឺពេញខ្លួនហ្នឹងហើយអ្នកល្ងងអត់ចេះដឹងអត់បានរៀនហ្នឹងល្ងិតល្ងិតណាស់ហ្នឹងហើយអញ្ចឹងសូមឲ្យប្រឹងប្រែងសិក្សារៀនសូត្រទោះបីបួសតិចក្តីច្រើនក្តីចេះតិចឲ្យច្បាស់អាតិចហ្នឹងបើចេះច្រើនក៏ឲ្យច្បាស់អាច្រើនហ្នឹងដែរហ្នឹងហើយអញ្ចឹងរយៈពេលប៉ុណ្ណាយើងទទួលចំណេះដឹងបានប៉ុណ្ណាយើងយកប៉ុណ្ណឹងទី4ឧបជីវិកាបួសគ្រាន់តែចិញ្ចឹមជីវិតណាបួសមករស់មករស់ហ្នឹងហើយថ្ងៃណាងាប់ក៏ងាប់ទៅបួសមករស់មករស់ទៅគេមិនយើងមិននៅទៅមិនខ្វាយខ្វល់ជីវិតត្រូវថាធ្វើជីវិតឲ្យមានន័យគេហៅថាខ្លឹមសារនៃជីវិតភ្នោះហ្នឹងធ្វើម៉េចឲ្យបានចេះដឹងត្រួតត្រងពុទ្ធវចនៈដើម្បីគោរពប្រតិបត្តិឲ្យបានត្រឹមត្រូវហ្នឹងហើយនឹងបានសាងជានេខមៈបារមីអត់ទេបួសមករស់មករស់គេហៅថាឧបជីវិកាបួសត្រឹមតែចិញ្ចឹមជីវិតល្អដែរកូនល្អដែរបើបួសត្រឹមប៉ុណ្ណឹងល្អណាកូនល្អហ៎បួសមករស់មករស់អត់ល្អសោះទី5អចិន្នសម្បត្តិបួសសន្សំទ្រព្យហ្នឹងហើយបួសសន្សំទ្រព្យហ្នឹងបុរាណយើងគេថាបួសតូចបួសស៊ីនំបួសធំបួសសន្សំទ្រព្យបួសចាស់ងាប់បួសចាំមែនណាបួសនៅបាញ់មកឃើញមែននៅតាមផ្លូវហ្នឹង ប៉ុន្តែភាសាខ្មែរយើងមានន័យពីរអត្ថានុរូបនិងអត្ថបដិរូបន័យត្រង់ក្នុងភាសាខ្មែរបួសតូចបួសស៊ីនំនៅតូចកូននេនតូចតូចអញ្ចឹងមែននឹងអញញោមឃ្លាននំមែនហើយថ្ងៃបានឲ្យទៅដល់ថ្ងៃសិលអាបាននំឆាន់អាត្មាបួសតាំងពីតូចដែរមានអារម្មណ៍អញ្ចឹងមែនតែហ្នឹងហើយហើយបួសធំនៅនៃត្រង់សន្សំទ្រព្យមែនណាញាតិញោមតែអត់ប្រយ័ត្នអត់គិតរឿងសាសនាអត់គិតរឿងវត្តរឿងវាអត់គិតរឿងប្រយោជន៍រួមអីទេហ្នឹងហើយបនបនទៀនអីហ្នឹងអត់ឲ្យច្រឡោះទេទៅក៏តែបនហ្នឹងដែលហើយទៅសំបីតែបនខ្មោចហ្នឹងក៏កិច្ចមិនផុតទេទៅតែទៅដើម្បីសន្សំកញ្ជើប្រឡងសន្សំនេះសន្សំនោះហ្នឹងហើយរហូតសំបីតែទៅបិណ្ឌបាតតាមភូមិតាមស្រុកអីមកវិញសួរគ្នាមិនបានប្រហែលថ្ងៃនេះអូបានតិចដល់នេះបានតែ20000តើឯងនោះបានប្រហែលកណាបាន3អឺលើកណាចំណែនដល់ហើយមួយថ្ងៃមួយថ្ងៃខ្វល់តែរឿងបច្ច័យ4ខ្វល់តែរឿងរបស់អស់ហ្នឹងអាហ្នឹងនៃត្រង់គឺអញ្ចឹងមែនក៏ប៉ុន្តែនៃធៀបបួសតូចបួសស៊ីនំនំបានដល់ចំណេះដឹងចំណេះវិជ្ជាទៅតែប្រឹងក្រេបជញ្ជក់ធ្វើម៉េចឲ្យចេះឲ្យដឹងណាវិស័យអប់រំជាវិស័យស្នូលមានការអប់រំទៅមានការអភិវឌ្ឍទាំងជាតិក៏ដោយទាំងពុទ្ធសាសនាក៏ដោយបើអត់មានការអប់រំទេកុំសង្ឃឹមការរីកចម្រើននោះប្រទេសជាតិមួយគេអាចផ្ដួលបានមិនបាច់ផ្ដួលអីមុនគេផ្ដួលតែវិស័យអប់រំមួយនឹងទៅបានហើយឲ្យសិស្សឲ្យយុវជនកុំខ្វល់រឿងរៀនខ្វល់តែរឿងលបែងអបាយមុខរឿងស្រារឿងស្រីលបែងបាបប្រមិតគ្រឿងញៀនឲ្យពេញតែប្រទេសទៅអត់យូរទេទៅអាលាយឯងហ្មងបាច់គេហៅថាដួលមិនបាច់ច្រើនហ្នឹងហើយដួលឯងហ្នឹងហើយចឹងបានរឿងនេះបើយើងមានជាតិនិយមមានសាសនានិយមមានការគិតគូរដល់ស្រុកទេសយើងត្រូវតែប្រឹងប្រែងបរឹងខ្លួនឯងជាពិសេសគឺទំពាំងស្នងឫស្សីចាស់ចាស់នេះទំពាំងមិនមែនទំពាំងគឺឫស្សីចាស់អមទំពាំងថ្មីដោយប្រកាសណាគុណម្ចាស់ជាព្រះចៅអធិការថ្នាក់ដឹកនាំជាដើមឫស្សីចាស់តែខំអោបកសោបទំពាំងថ្មីនឹងឲ្យលូតបានល្អដើម្បីជាកោសិកាក្នុងការរក្សាបន្តដឹកនាំធ្វើយ៉ាងម៉េចឲ្យជាតិសាសន៍យើងបានអភិវឌ្ឍរីកចម្រើនបន្តទៅទៀតរីឯន័យធៀបក្នុងន័យថាបួសចាស់បួសធំទៅនឹងសន្សំទ្រព្យនឹងអរិយទ្រព្យទាំង7ប្រការមានសទ្ធាធនំសីលធនំហិរិធនំអោតបៈធនំសុតៈធនំចក្កធនំបញ្ញាធនំអរិយទ្រព្យទាំង7ប្រការហ្នឹងគឺសន្សំអាហ្នឹងល្អទៅវិញទេក្នុងន័យធៀបនោះហ្នឹងហើយតោះនេះកូនកូនតោះនេះអញ្ចឹងបួសសន្សំទ្រព្យដូចជាសន្សំទ្រព្យក្នុងន័យត្រង់ថារហូតដល់មានថ្នាក់ដឹកនាំជាចៅអធិការខ្លះហ្នឹងមិនទាំងអស់ទេតិចតួចដែរហ្នឹងហើយបុណ្យបច្ច័យ4ទៅខ្លួនឯងបុណ្យខ្មោចកូននេនឯកដំលោកជំទាវទៅខ្លួនឯងបាំងស្គលតាមចិត្តដីទូចទូចកូននេនអាហ្នឹងគឺថាអត់សំបីតែបេះដូងចិត្តប្រមាត់ថ្លើមហ្នឹងក៏អត់ស្មើអនុគ្រោះដល់ពុទ្ធបរិស័ទហ្នឹងអត់ស្មើភាពគ្នាទេហ្នឹងហើយអញ្ចឹងកុំប្រកាន់រហូតដល់ថាតលអ្នកមានឯកឧត្តមលោកជំទាវអុកញ៉ាហ្នឹងបានទៅតែអ្នកអត់អ្នកលំបាកអ្នកខ្វះមុខក្រោយខ្សត់ខ្សោយធនធានហ្នឹងមិនទៅអាហ្នឹងមិនល្អទេហ្នឹងហើយគឺធ្វើម៉េចដាក់ចិត្តឲ្យស្មើទៅស្អីក៏ទៅទៅព្រោះយើងតាំងចិត្តថាជាអ្នកសង្គ្រោះជាសង្ឃាំងសារណង្គេឆាមិដែលអ្នកស្រុកអ្នកភូមិទទួលព្រះត្រៃសរណគមមានពុទ្ធាំងសរណង្គេឆាមិមានធម្មំសរណង្គេឆាមិសង្ឃាំងសរណង្គេឆាមិដល់នៅពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកអញ្ចឹងធ្វើម៉េចអនុគ្រោះឲ្យបានសពគ្រប់ទៅជាក្តីសង្ឃឹមជាទីពឹងនៃពុទ្ធបរិស័ទអញ្ចឹងឃើញបួស5យ៉ាងហ្នឹងល្អទេ ទី1សារឡើងវិញទី1ឧបកិលិកាបួសលេងអត់ល្អទី2ឧបទុសិកាបួសបន្ទុះសាសនាក៏មិនល្អទី3ឧបមូហិកាបួសល្ងងខ្លៅក៏មិនល្អទី4ឧបជីវិកាបួសគ្រាន់តែមករស់មករស់ចិញ្ចឹមជីវិតនឹងក៏មិនល្អទី5អចិន្នសម្បតិបួសសន្សំទ្រព្យនឹងក៏មិនល្អក្នុង6នឹងល្អចុងក្រោយគេល្អទី6នឹងឯងគឺឧបនិស្សរណាឧបនិស្សរណានេះនៅពេលដែលព្រះឧបជាយកសម្ពុតកាសាយៈអង្គស័កនឹងតកឲ្យកម្មដ្ឋានគេសាលោមានខាតន្តាតចោជាដើមនឹងហើយយើងត្រូវសូត្រឧកាសៈវន្តាហោហែរហូតដល់មានពាក្យថាសព្វទុក្ខនិស្សរណៈនិព្វានសច្ឆិករណថាយេអេតាំងកាសាវាងកហេត្វាបបច្ចੰទេថមេផន្ទេនេះកន្លែងហ្នឹងដែលចង់និយាយថាក្នុងពុបហេតុនៃការចេញចាកផ្ទះបួចច្បាប់បចិត្តដែលកាន់យកនៅសម្ពុតកាសាយៈនេះសម្ពុតដែលចលក់ដោយទឹកអំចត់នេះហ្នឹងហើយដើម្បីអីដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានដែលសព្វទុក្ខៈឲ្យអស់នៅទុក្ខទាំងឡាយទាំងពួងអានឹងគឺជាទិសដៅជាខ្លឹមសារនៃការបួសពិតប្រាកដក្នុងពុទ្ធសាសនាហ្នឹងនឹងល្អចឹងល្អចុងក្រោយគេថាម៉េចមិញឧបនិស្សរណាគឺបួសដើម្បីចេញចាកអំពីសេចក្តីទុក្ខទាំងឡាយទាំងពួងចឹងដើម្បីចេញចាកសេចក្តីទុក្ខបានតើតែរៀនក្នុងអត្ថកថាព្រះបឋមមួយបានបញ្ជាក់រឿងព្រះបរិយត្តិធម៌ហ្នឹងហើយព្រះសទ្ធំហ្នឹងមាន3ព្រះបរិយត្តិសទ្ធំបដិបត្តិសទ្ធំបដិវេទសទ្ធំចឹងព្រះបរិយត្តិសទ្ធំហ្នឹងក្នុងអត្ថកថាលោកខៃថាជនទាំងឡាយណាដែលថាទៅនិព្វានមិនចាំបាច់ការសិក្សាព្រះបរិយត្តិជនទាំងឡាយនោះឈ្មោះថាទំលាយសាសនាដល់ប៉ុណ្ណឹងមានទោសដល់ប៉ុណ្ណឹងចឹងបានថាមិនអាចជៀសបានទេការសិក្សាព្រះបរិយត្តិធម៌ហ្នឹងត្រូវតែសិក្សាឲ្យបានម៉ត់ចត់ដើម្បីបានទទួលការចេះដឹងហើយមានការប្រតិបត្តិឲ្យបានត្រឹមត្រូវ។